ភ្លៀងមានផ្គររន្ទះខ្យល់កន្ត្រាក់ចាប់ពីថ្ងៃស្អែកនេះកម្ពុជានឹងបន្តមានភ្លៀងធ្លាក់មួយសប្តាហ៍ទៀតយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមកាលពីព្រឹកថ្ងៃទី9 ខែឧសភាឆ្នាំ2023នេះបានឲ្យដឹងថាចាប់ពីថ្ងៃទី10 ខែឧសភាដល់ថ្ងៃទី15 ខែឧសភាឆ្នាំ2023កម្ពុជានឹងទទួលរងឥទ្ធិពលខ្សោយពីជ្រលងសម្ពាធទាបពីភាគខាងជើងប្រទេសនិងខ្យល់មូសុងនិរដីក្នុងកម្រិតខ្សោយស្ថានភាពនេះនឹងអាចធ្វើឲ្យតាមបណ្ដាខេត្តមួយចំនួនអាចទទួលរងនូវឥទ្ធិពលដូចជា1តំបន់ទំនាបកណ្ដាលចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15អាចនឹងមានភ្លៀងរាយប៉ាយក្នុងកម្រិតពីតិចទៅបង្គួរនិងអាចច្រើនដោយផ្នែកខ្លះលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់2តំបន់ខ្ពង់រាបចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15 ខែឧសភាតំបន់នេះអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅតិចទៅបង្គួរនិងអាចច្រើនដោយផ្នែកខ្លះលីលំជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រចំពោះបណ្ដាខេត្តដែលរស់នៅក្នុងតំបន់នេះដែលមានដូចជាខេត្តកំពតកែបនិងខេត្តព្រះសីហនុអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមលីលំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់អាស្រ័យដូចបានជម្រាបជូនខាងលើសូមបងប្អូនដែលរស់នៅតាមបណ្ដាខេត្តនៃតំបន់ខាងលើបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់និងថែទាំសុខភាពឲ្យបានល្អជាមួយនឹងភ្លៀងធ្លាក់ដែលមានលីលំជាមួយខ្យល់កន្ត្រាក់ផ្គររន្ទះនេះ